cái bàn xì xìu. Thế là cái chê ấy nhầm nhầm. Thà khăm ai đó còn sát đá bàn tịch tịch nhá. Tay tay kinh giọng này tay đẹp cái nó muốn đây. Cái gì ông lấy số cho ông lấy gì ông lấy đó. Sát bàn tịch tịch chứ không. Rin sợ áp hơ. Long, long, long nghịch mấy năm sai class sẽ cút đấy. Anh sợ mấy. Miệt vòng tay, mày đôi tất dương. Miệt chưa có, miệt miệt. Cái tay dương nhà computer, dương nhà ông lệ thì computer, có thì computer ông lệ. English for computer. Đôi thà function, function ông lệ tham gia hai tuần tì anh chẳng. ខ្ញុំឡើងដាក់ដូចឡើងសើរើសវិញហ្នឹងឡើងក្រុមអស់ហើយបើសិនអានោះគ្រូ ICT គេរើសបួនអ្នកហើយអ្នកប្លុកក៏មួយអ្នកងល់ស្រួលយ៉ាងណាអ្នកទៅប្លុកអូ ខ្ញុំបញ្ញាបត្រគ្រូអនុចាក់ខ្វេងស្គួតបញ្ញាបត្រគ្រូឡើងខ្ញុំទៅឆ្នាំទី2ខ្ញុំមានទី1ហ្នឹងចាអនុដាក់សាលានេះចង់ខ្ញុំបញ្ជាក់ប្រតិបត្តិបន្ទុកបញ្ញាបត្រឆ្នាំមូលដ្ឋានមួយទៅគ្រូសហការសហការបាទអត់មានគ្រូអត់មានតិចបើវាជាឡៃខ្លួនខ្លាចថាអនុអីចង់វាយស្មារបាទបងមើលគ្រូអនុអី ចង់ខ្វាយសោះដែរថាគ្រូជាឡៃអីចាប់ទៅនិយាយខ្ញុំហ្នឹងសោះខ្វាយយល់ខ្ញុំហ្នឹងខ្វាយដល់ទៅម៉ានេះសោះខ្វាយទៅទៀតដល់ដល់ធ្វើចុះស្ដារនៅក្នុងពេញនេះខ្ញុំយករងបាយក្បាំងតោអត់អីអ្នកស្រុកខ្ញុំសោះសោះជីឡាច់បុកពងអត់បងអូបងឯងជឿសក្តិផលពីនិយាយកំផអត់គេនិយាយអត់ទៅហៅអឺជនជាតិគេនិយាយស្ដាប់អត់បានមក សាច់ឆ្នាំបុកពងអត់តែមួយឆ្នាំមិនមានឆ្នាំឯងគ្រូនយោបាយរងបែកក្បាំងតោអឺចង់ឲ្យគេប្រកួតកីឡាអានរយៈកាលប្រឡងទី2ហ្នឹងចាញ់វិញវាយអឺទីហ្នឹងនៅជួយមុខហ្នឹងវាយទៅចាញ់វិញហ៊ានទៅដល់ហើយតែស្គាល់មួយអ្នកនៅកំពង់ឆ្នាំហ្នឹង